ំរងតារាជាគ្រូបង្រៀនថ្នាក់ទី1នៃសាលារៀនអន្តរជាតិអាមេរិកប្រេតសួស្តីកូនកូនតោះគ្នាថ្ងៃនេះអ្នកគ្រូបានធ្វើត្រឡប់ជួបកូនសាជាថ្មីតាមពេលវេលានិងម៉ោងដដែលតើកូនកូនសុខសប្បាយជាទេកូនចាអ្នកគ្រូសង្ឃឹមថាកូនកូនសុខសប្បាយគ្រប់គ្រប់គ្នាពីព្រោះថាកូនកូនបានរស់នៅជាមួយនឹងប៉ាម៉ាក់ក៏ដូចជាក្រុមគ្រួសារចំណែកឯអ្នកគ្រូវិញក៏សុខសប្បាយជាធម្មតាដែរហើយកូនបានលាងសម្អាតដៃជាមួយនឹងសាប៊ូជែលនិងអាកុលរួចរាល់ហើយនៅកូនរួចរាល់ហើយអ្នកគ្រូល្អមែនតើកូនហើយកូនបានត្រៀមសម្ភារៈសម្រាប់ព្រៀងជាមួយអ្នកគ្រូហើយនៅរួចរាល់ហើយអ្នកគ្រូអរគុណច្រើនកូនថ្ងៃនេះគឺជាថ្ងៃច័ន្ទចា៎គឺជាថ្ងៃច័ន្ទអញ្ចឹងតាមការវិភាគសិក្សាជារៀងរាល់ថ្ងៃច័ន្ទតើយើងរៀនមុខវិជ្ជាអ្វីកូនចាល្អមែនតើគឺមុខវិជ្ជាគណិតវិទ្យាអញ្ចឹងកូនមានតែចងចាំទេថាកាលពីសប្តាហ៍មុនគណិតវិទ្យាយើងរៀនដល់ណាកូនចាអរគុណច្រើនកូនគឺរៀនដល់មេរៀនទី15ពេលវេលាទីដល់ចំណុចលេខ5ចាខែក្នុងមួយឆ្នាំរៀនដល់ចំណុចបង្ហាត់ណាកូនណោះចាគឺយើងរៀនចប់មេរៀនទី15ហើយអញ្ចឹងថ្ងៃនេះអ្នកគ្រូនឹងចានាំកូនសិក្សាមេរៀនថ្មីមួយទៀតគឺមេរៀនទី16អញ្ចឹងកូនចង់ដឹងដល់អ្នកគ្នាទេថាមេរៀនថ្មីនេះនិយាយអំពីអ្វីចាមានកូនម្ដងបែបខ្លះកូនចង់ដឹងទេកូនចង់ដឹងអញ្ចឹងកូនអ្នកគ្នាកូនក្រឡេកមកមើលតារាងគ្នាអ្នកគ្នាហើយកូនចូលរួមអានថ្ងៃខែជាមួយអ្នកគ្រូឲ្យលើដល់អ្នកគ្នាតោះអត់កូនកូនខាងក្រៅតោះទេកូនតោះអ្នកគ្រូអញ្ចឹងកូនក្រឡេកមកមើលតារាងគ្នាអ្នកគ្នាកូនចាប់ដើមអានថ្ងៃខែជាមួយអ្នកគ្រូឲ្យលើថ្ងៃច័ន្ទតាប់រួចខែចេឆ្នាំជូតតោស័កពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី15ខែមិថុនាឆ្នាំ2020គណិតវិទ្យាមេរៀនទី16ក្រាបរូបភាពម្ដងទៀតណាណាមេរៀនទី16ក្រាបរូបភាពចាអញ្ចឹងមេរៀនទី16នៅក្នុងទំព័រទីប្រហែលកូនកូនអត់ទាន់ដឹងទេអញ្ចឹងកូនដល់គ្នាកូនចូលរួមបានសិក្សាសិក្សាពូនគណិតវិទ្យាគណិតវិទ្យាថ្នាក់ទី1កូនមានអ្នកគ្នានៅកូនមានអ្នកគ្នាហើយអ្នកគ្រូអញ្ចឹងកូនចូលរួមបានសិក្សាគណិតវិទ្យាថ្នាក់ទី1នៅក្នុងទំព័រទី78អ្នកគ្រូបញ្ជាក់ម្ដងទៀតណាកូនណានៅក្នុងទំព័រទី78កូននឹងឃើញមេរៀនទី16ចំណងជើងក្រាបរូបភាពចាកូនឃើញអត់គ្នាណាកូនកូនបានឃើញអត់គ្នានៅឃើញហើយអ្នកគ្រូចាល្អមែនទែនកូនអញ្ចឹងកូនដឹងហើយថាមេរៀនទី16នៅក្នុងទំព័រទី78ចាអញ្ចឹងកូនកុំអាចាកូនកុំអាមើលទៅលើរូបភាពនៅក្នុងផ្ទៃពុំណាកូនណាកូនកុំអាមើលចាឥឡូវអ្នកគ្រូសួរកូនមួយកូនចាកូនចង់ដឹងទេថាថ្ងៃនេះអ្នកគ្រូនឹងមានរូបភាពអ្វីសម្រាប់បង្ហាញទៅកាន់កូនកូនកូនចង់ដឹងទេកូនចង់ស្គាល់អត់កូនចាំបើចាំកូនចាំអ្នកគ្រូបន្តិចណាកូនណាចាំអ្នកគ្រូបន្តិចអ្នកគ្រូនឹងលើកជារូបភាពប
បង្ហាញទៅកាន់កូនកូនចាំបន្តិចណាកូនចាកូនឃើញរូបភាពនៅខាងក្រៅអ្នកគ្រូអត់កូនឃើញអ្នកគ្រូហើយកូនចាំមើលអត់កូនប្រកាសជាចាំមើលពីព្រោះថាអាយតារៀនជាមួយអ្នកគ្រូគឺអ្នកគ្រូតែងតែមានរូបភាពផ្លាស់ផ្លាយបង្ហាញទៅកាន់កូនរហូតដើម្បីឲ្យកូនបានឃើញដើម្បីឲ្យកូនបានស្គាល់ថានេះគឺជារូបអ្វីណាកូនណាអញ្ចឹងកូនចាំឃើញអត់កូនចាំអ្នកគ្រូអញ្ចឹងបើកូនចាំឃើញកូនរាប់ឲ្យអ្នកគ្រូតិចមើលកូនរាប់ឲ្យអ្នកគ្រូតិចមើលកូន1 2 3 ten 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 ចាមកកូនមើលមើលរូបនេះហៅថារូបអីទៅកូនកូនមើលមើលរូបអីទៅណោចារូបអីទៅកូនចាល្អមែនតើគឺរូបម៉ាណាកូនណោចាប់ម៉ាសម្រាប់ធ្វើអីកូនចាគឺសម្រាប់តតចាកូនមិនចិត្តលេងបាល់ឡាកូនចូលចិត្តចាកូនទៅទួយហ្នឹងកូនកូនទៅចិត្តលេងបាល់ទៀតអូយឆ្លាតមែនតើចាអ្នកគ្រូក៏ជួយចិត្តតបបានដែរណាកូនណាចាមើលមើលអ្នកគ្រូសួរម្ដងទៀតរូបនេះថារូបអីកូនរូបអីទៅកូនចាគឺរូបបាល់ឥឡូវកូនស្គាល់ចារូបទី1ហើយគឺរូបបាល់ឥឡូវកូនចាំឃើញរូបភាពទី2អត់ចាំឃើញអត់កូនចាំឃើញអ្នកគ្រូចឹងកូនចាំអ្នកគ្រូបន្តិចណាកូនណាអ្នកគ្រូ
តូណាកូនណាចាម៉ូតូប្រើសម្រាប់ធ្វើអីកូនគឺសម្រាប់ជិះធ្វើដំណើរកូនឃើញហើយកូនចាម៉ូតូនេះខាងតូចហ្នឹងមើលមើលកូនធ្លាប់ឃើញអត់ធ្លាប់ឃើញនៅក្នុងប្រទេសជាតិណាចាកម្ពុជាណាកូនណាម៉ូតូនេះដូចជាហៅម៉ូតូ Today ណាកូនណាចាអ្នកគ្រូអត់សូវស្គាល់ដែរកូនកូនស្គាល់អត់ម៉ូតូនេះខាងតូចហ្នឹង Today ចាបន្តពីកូនបានចាសិក្សាទៅលើរូបភាពដែលអ្នកគ្រូបង្ហាញជូនកូនរៀបរាល់ហើយឥឡូវអ្នកគ្រូនឹងមានជារូបភាពជាច្រើនចាធំធំសម្រាប់បង្ហាញទៅកាន់កូនកូនទៀតកូនចង់ឃើញអត់ចង់អ្នកគ្រូអញ្ចឹងកូនចាំអ្នកគ្រូបន្តិចណាកូនណាជានិចណាកូនណាច
ូនណាទៅចាំកូនណាជាអសេទៅទៀងចាំមិនកូនចាលេខ1នេះគេហៅថាលេខ1មែនកូនលេខ1អ្នកគ្រូឥឡូវកូនមើលសំណួរទី3ណាកូនណា3តើរូបនេះរូបអីគេកូនរូបឡានហើយកូនប្រកាសទីឆ្កាងលេខអ្នកគ្រូចំណុចនេះណាកូនណាចា
ទៅអត់មានឆ្ងល់ទេចាកូនចេះអស់ហើយអ្នកគ្រូងាយងាយទៅកូនណោះអញ្ចឹងបើអត់មានឆ្ងល់ទេអ្នកគ្រូមានកិច្ចការសម្រាប់ជូនកូនកូនឥឡូវកូនចង់បានអត់កូនចង់បានអត់កូនចង់បានហេតុអីបានជាកូនចង់បានព្រោះកូនចង់ចេះព្រោះកូនចង់ខ្លាចទីសិស្សល្អព្រោះកូនចង់ខ្លាចទីសិស្សឆ្លាតព្រោះកូនចង់ខ្លាចទីសិស្សពូកែអញ្ចឹងកូនត្រូវចាវឹកហាត់ណាកូនណាអនុវត្តរៀនធ្វើកិច្ចការសាលាក៏ដូចជាកិច្ចការផ្ទះផងដែរណាកូនណាចាអញ្ចឹងកិច្ចការសាលាសំណួរលេខ4តែមួយសំណួរទេ4តើរូបនេះគ្រូអីគេកូនម៉ូតូតើម៉ូតូមានប៉ុន្មានចាអញ្ចឹងបងកូនត្រូវមើលផ្ទះរូបភាពនេះបើកូនទៅថាម៉ូតូមាន2កូនទៅសៃមកលេខ2អញ្ចឹងកូនដឹងហើយលេខ2គឺគេទៅសៃយ៉ាងដូចបែបកូនចាកូនក៏ទីចិត្តរបស់គ្នាកូនដាក់2អញ្ចឹងមកនេះគ្រាន់តែជាអ្នកគ្រូឧទាហរណ៍ណាកូនណាទៅដល់ពេលអ្នកគ្រូនិយាយបែបនេះ